ោជាសើឯខំចាំផ្លូវនៅនឹងដឹងនិយាយមិនទេអាបងហើយវាកើតជាតមកឡើយអូយទៅដល់បងទីគេទៅដល់បងទៅដល់បែបាទបងទៅណាមកចង់ទៅណានេះទៅណាស់យេតេតេវ៉ៃណាស់យ៉ាយេតេវ៉ៃណាស់យ៉ាមើលថ្ងៃចូលណាស់បងឯងទៅណាខ្ញុំទៅនឹងដែរខ្ញុំទៅផ្ទះខ្ញុំណាស់ទៅផ្ទះទៅងស់គ្នាយេតេវ៉ៃណាស់យ៉ាព្រះនៅតាមផ្លូវទៅផ្លូវនោះបាទចាំដល់ណាចាំលោប្រាប់ប្រពន្ធកូនមួយថ្ងៃឲ្យមកយកប្រពន្ធកូនទៅបានហេទៅសួយសួយមកតោដប់ហេអត់ដប់ហេបាទសួយឯងទៅណាឲ្យខំតអមកមែនដប់ទៅអើយប៉ុណ្ណេះប៉ុណ្ណេះជាប់អត់យកទៅប្រកួតនៅក្នុងកម្មវិធីមួយនៅក្នុងស្រុកខ្មែរយើងដែលមានរង្វាន់តាមមកឈរតំណឹងណាម៉េចយើងមានការលម្អច្រើននៅក្នុងការថតហើយចឹងឃើញហ្នឹងឃើញនេះអត់ឃើញឃើញនេះគឺតែឃើញកពស់ហ្នឹងពស់ហ្នឹងយាយមិនលឺបើសោនៅនេះក៏យើងអាចមានពស់នេះអាចខ្លាំងទៅនឹងអត្តន័យឬចាញ់តិចទៀតដាក់ឲ្យតិចទៀតហ៎នៅកំពុងចាញ់សាមតិចហ្នឹងឥឡូវនេះកំពុងតែរៀបចំក្បួននឹង3ចាញ់ហើយព្រោះយើងនឹងធ្វើអ្វីឲ្យល្អជាងនេះព្រោះឯងត្រៀមខ្លួនហើយក្នុងរឿងជាប់រោរឿងណាមិញមិញពុកធ្វើរឿងហ្នឹងហ៎ហើយនៅណាឥឡូវនៅណាអឺជីមកទឹកផ្លាមកចឹងស្គាល់ទេអើអញ្ចឹងចាំធ្វើការហើយចាំមកនឹងឯងដឹងអីចឹងអត់ដែរស្គាល់អីវាផងដឹងថាពួកវាប្រើលេខអីហ៎មិនណៃឯងពួកវាដឹងតែស្លាប់ឯសាពួកយើងអូខេល្អបងមកមកយើងចប់ការងារអូខេបាយប៉ុណ្ណឹងសិនចុះចឹងតោះចាំមកមក1 2 3 and Hudson លបងបាទ
កិច្ចការដែលលបងឲ្យខ្ញុំធ្វើខ្ញុំបាននាំវាមកឲ្យល្អចឹងណាថ្ងៃស្អែកនេះឯងឆ្នាំណែនាំវាមកល្អទៅដើម្បីឲ្យក្រុមរបស់យើងកាន់តែមានកម្លាំងឡើងបាទលបងបែរនេះប៉ុណ្ណឹងចង់ថាផ្លាច់ផ្លិកមកតោះបាទតោះកាត់អេតសិនខ្ញុំមិនឃើញអីនេះមើលនេះមើលចាប់មកណាចកាមួយរយៈនេះខ្ញុំអត់បានចេញវីដេអូច្រើនដោយសារតែមានបញ្ហានៅក្នុងក្រុមតិចតួចមិនមែនជាបញ្ហាឆ្លោះប្រកែកគ្នាទេគឺដោយសារតែការរវល់រៀងខ្លួនព្រោះមួយរយៈមួយចិត្តមួយឆ្នាំនេះពួកយើងរវល់ការងារក៏ដូចជាការសិក្សាហើយចូលឆ្នាំថ្មីក្រោយនេះគឺពួកយើងនឹងត្រៀមចេញនៅរឿងខ្លីក៏ដូចជាសកម្មភាពខ្លះៗនឹងការកំសាន្តផ្សេងៗសម្រាប់ចែកជូនទៅដល់ fan អ្នកដែលគាំទ្រចំពោះ page ចៅខ្មែរ plus និង channel ចៅខ្មែរ plus ទាំងអស់ហើយខ្ញុំសង្ឃឹមនឹងបញ្ញាខ្លួនឯងជាមួយនឹងក្រុមរបស់ខ្ញុំទាំងអស់ពួកគាត់និងខ្ញុំគឺរៀបកម្រងយ៉ាងស្អាតមិនដឹងថាដំណើរការបន្តបន្តនេះវាបានល្អកម្រិតណាប៉ុន្តែពួកខ្ញុំខិតខំប្រឹងហើយសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តក៏ដូចជាជួយគាំទ្ររបស់ពួកខ្ញុំក្រុមពួកខ្ញុំឲ្យបានដំណើរការល្អជាងនេះក៏ដូចជាការលើកទឹកចិត្តនិងផ្ដល់ជាយោបល់មតិដើម្បីរីកគុណក្នុងនាមជាស្ថាបនាអរគុណច្រើនចំពោះការទស្សនាវីដេអូនេះអរគុណជម្រាបលា